មកបងប្អូនហូបស្វាយជាមួយកាពិទាំងអស់គ្នាបងប្អូននិយាយទៅកាពិយើងធ្វើខ្លួនឯងហ្នឹងណាកាពិយើងហ្នឹងរសជាតិឆ្ងាញ់ណាស់បងប្អូនអើយដាក់ម្ទេសតិចតិចមកនេះជាមួយស្វាយយើងបេះស្វាយក្រោយផ្ទះហ្នឹងមកចិត្តសបកបាននេះបានមកហូបនិយាយទៅហូបតែឯងម្នាក់ឯងបងប្អូនអើយបើបានពីរបីនាក់អី ហូបបដើនិយាយគ្នាបដើមានអាជាក់ជាក់អីនឹងឆ្ងាញ់យ៉ាងណាបងប្អូនអើយបងប្អូនចង់ហូបប្រាប់ខ្ញុំបានណាមកហូបជុំគ្នាឆ្ងាញ់បណ្ដោយបងប្អូនអើយមើលតែមាត់អ្នកហូបដឹងហ្នឹងនិយាយទៅអត់ជូរទេបងប្អូនអត់ជូរទេឆ្ងាញ់បណ្ដោយឆ្ងាញ់ណាស់ជាតិ មើលតែមាត់អ្នកហូបទៅដឹងហើយបងប្អូនឆ្ងាញ់កាពិធ្វើខ្លួនឯងទៀតមានអីដាក់មកអស់ដៃទៅម្នាក់ឯងបើបានកូនពៅនៅហូបពីរអ្នកកូនពៅតែកូនពៅអេងបាត់ហើយកូនបងទៅរៀនអញ្ចឹងអង្គុយហូបតែឯងតាយាយក៏អត់ហូបទេស្វាយអញ្ចឹងហ៎បើបានផ្លែឈើអីរបៀបទាំងមួយជូរផ្លែប៉ោមហើយត្រឡប់អីបានគាត់ហូប ស្វាយមួយកាពិមួយអីហ្នឹងគាត់មិនហូបទេចា bye bye បងប្អូនទាំងអស់គ្នា។